ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាចាសមកតាមដាននៅព័ត៌មានដែលតាក់ទងជាមួយនឹងតារាកូរ៉េចាសដែលមានចំណងជើងថាទីបំផុតការរងចាំរបស់អាមីមកដល់ហើយចប់មិញ BTS និង Halsey សម្ដែងរួមគ្នាក្នុងបទ Boy With Love ចាសការពីចប់មិញនេះក្រុមតារាប្រុស K-pop ដល់ល្បី BTS បានទៅសម្ដែងនិងទទួលពានរង្វាន់ក្នុងកម្មវិធី Billboard Music Awardចាប់ឆ្នាំ2019យ៉ាងណាមិញសម្រាប់ឆាកតន្ត្រីនេះដែរអ្វីដែលពិសេសនឹងធ្វើឲ្យអ្នកគាំទ្ររំភើបស្ទើរតែអង្គុយលើកៅអីមិនជាប់នោះក្រុម BTS បានសម្ដែងចាក់បទចម្រៀងមួយបទមានចំណងជើងថា Boy With Love ចារួមជាមួយនឹងតារាចម្រៀងប៉ុបនាងចា Halsey ជាលើកដំបូងបន្ទាប់ពីចេញបទនេះរយៈពេល7ខែចាសទោះបីជាយ៉ាងណាក្តីនេះគឺជាការតន្ទឹងរង់ចាំរបស់អ្នកគាំទ្រយូរណាស់មកហើយដែលចង់ឃើញក្រុមចម្រៀងបុរសសង្ហា BTS ច្រៀងជាមួយនឹងតារាស្រីដ៏ល្បីនាង Halsey ក្នុងបទ Boy With Love ចានៅលើឆាកតែមួយបែបនេះមិនត្រឹមតែប៉ុណ្ណោះសម្រាប់ការសម្ដែងរួមគ្នាលើកនេះពិតជាធ្វើឲ្យអ្នកគាំទ្រពេញចិត្តយ៉ាងខ្លាំងជាមួយនឹងភាពរស់រវើកចានឹងភាពតាក់ទាញរបស់ពួកគេចាសអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎